សម្ភារៈសំណង់ដែកយកមកលក់បន្តគឺវាសំខាន់ព្រោះកាលណាដែលយើងជ្រើសរើសយកផលិតផលដែលល្អមកលក់នៅដេប៉ូយើងគឺវាផ្ដល់ទំនុកចិត្តទៅឲ្យអតិថិជនអញ្ចឹងនៅពេលដែលគាត់មានតម្រូវការលើកក្រោយទៀតគឺគាត់នៅតែបន្តមកគាំទ្រទិញអីវ៉ាន់ពីខាងដេប៉ូយើងរហូតជាក់ស្ដែងនៅដេប៉ូគុយកិច្ចយើងខ្ញុំបានជ្រើសរើសយកដែកសរសៃ ISI យកមកលក់បន្តដោយសារតែដែកសរសៃនេះមានគុណភាពល្អចែកចាយដោយក្រុមហ៊ុនកូនខ្មែរគឺក្រុមហ៊ុន ISI Steel និងទៅបានយកទៅប្រើប្រាស់នៅក្នុងប្រលានយន្តហោះថ្មីផ្សារទំនើបធំជាងគេនៅស្រុកខ្មែរគឺ AEON 3និងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗទៀតជាច្រើននៅក្នុងស្រុកខ្មែរឥឡូវនេះកាន់តែពិសេសសម្រាប់អតិថិជនដែលមានតម្រូវការទិញដែកសរសៃ ISI នឹងទទួលបានសន្លឹកឆ្នោតដែលមានឱកាសឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ រកអតិថិជនដែលមានបំណងចង់ទិញនៅដែកសរសៃ ISI និងសម្ភារៈសំណង់ផ្សេងៗទៀតអាចរកទិញបាននៅដេប៉ូកុយកិច្ចឧដុង្គបានដេប៉ូយើងខ្ញុំធានាជូននៅផលិតផលដែលមានគុណភាពល្អសេវាកម្មល្អនិងតម្លៃសមរម្យសូមអរគុណ។ សាងសង់ដោយទំនុកចិត្តសាងសង់ជាមួយដែកសរសៃ ISI។